អើជំរាបសួរបងប្អូនណែឆ្អិនហើយជូអាំងជូខ្វៃ41ស្រីពៅ41 41ឆ្អិនហើយស្រួយគ្មានកន្លែងណាទាស់ទេឃើញស្រាវរាល់ដងអាំងទៅដល់ស្រួយស្រួយហើយបងប្អូនមកជួបគ្នានៅផ្សារទឹកពុះទៅផ្សារទឹកពុះអាកតូចផ្សារទឹកពុះធំអានេះ30គីឡូជាង ដែរដែរ មកស្រួយឆ្ងាញ់ហ្មង ដែរលោកស្វាយ ហ្នឹងហើយឆ្អិនហើយដល់ម៉ោងចេញដំណើរហើយម៉ោង4នឹងចេញទៅហើយបងប្អូនមើលទៅមើលទាំងពណ៌សម្បុរទាំងអីទាំងមកអែមមកស្អាតហ្មងនេះកន្លែងណាដែរឃើញទេស្រួយខ្ញោកហ្មងបងប្អូនធ្លាប់ហូបរសជាតិដឹងហើយណាបាច់ខ្ញុំរាយរាប់ច្រើននេះបងប្អូនដែលធ្លាប់ហូបមួយមួយដឹងរសជាតិហើយថាវាឆ្ងាញ់យ៉ាងម៉េចអីយ៉ាងម៉េចធ្វើប្រកបដោយអនាម័យខ្ពស់អត់មានចេះធ្វើលុំលុំទេ ធ្វើខ្លួនឯងរបស់ខ្លួនឯងហូបខ្លួនឯងពេញពេញមាត់ហើយលុះទៅឲ្យបងប្អូនហូបក៏ពេញមាត់ល្អអត់ឲ្យធ្វើខ្ចាក់ខ្ជាយគ្មានអនាម័យអីអត់ទេដល់ភ្លឹងភ្លឹងហ្មងហ្នឹងហើយជួបគ្នាសាតពុះ bye bye.